អូយយយយយជាប់ដងសកោមមកបងធំហ៎អឺហើយស្ពិនទូចដែរហើយបីធ្នាប់ដែរ ទាញទាញសាហាវមែន ហើយស្ពិន សំគូសំ គេជំរាបសួរបងប្អូនអរគ្នាបាទថ្ងៃនេះខ្ញុំមានរូបមន្តលាយនុយថ្មីមួយដើម្បីបងប្អូនយកទៅអឺលេងត្រីទលេក៏បានត្រីបឹងត្រីស្រះអីក៏បានដែរបងប្អូននេះជាប្រភេទនុយបាទកន្ទក់ខ្មៅបាទអានេះខ្ញុំជាហៅទេឲ្យស្រួលហៅទៅ ហៅអីក៏បានដែរបងប្អូនវាម៉ត់ម៉ត់យើងហៅកន្ទក់ទៅហើយវាពណ៌ខ្មៅយើងហៅកន្ទក់ខ្មៅទៅអញ្ចឹងនុយនេះគឺវាមានប្រសិទ្ធភាពខ្ពស់ទៅលើប្រភេទត្រីដូចជាត្រីឆ្ពិនត្រីប្រាត្រីឆ្លាំងត្រីអឺតនេលត្រីខ្ចាយហ្នឹងគឺស៊ីដូចគ្នាបងប្អូនណាហើយអឺឡាប់យ៉ាក៏ស៊ីដែរនុយនេះគឺនុយនេះគឺវាមានប្រសិទ្ធភាពខ្ពស់ហើយគឺវាអត់មានផលរំខានពីកូនត្រីចវាកន្លែងណាដែលវាមានត្រីចវាច្រើនបងប្អូនលេងអានុយក្រហមនេះអត់កើតដាក់ទៅចវាចឹកអស់អីបងប្អូនប្រើអានុយនេះវិញជាពិសេសប្លង់ដែលចបោត្រីឆ្ពិនគឺស៊ីខ្លាំងហ្មងត្រីឆ្ពិនត្រីប្រាត្រីអឺតនេលត្រីខ្លាំងអីហ្នឹងបងប្អូនគឺខ្ញុំយកទៅតេស្តមើលផ្ទាល់គឺអែមហើយឥឡូវនេះបងប្អូនគាត់ឃើញខ្ញុំលេងនៅវីតាផ្ទះទឹកគាត់តែងតែសួរថាខ្ញុំលេងនុយមិនបានបានច្រើនអញ្ចឹងឥឡូវនេះមកបង្ហាញជូនបងប្អូនពីរបៀបលាយហើយរូបមន្តវាគឺមានអានេះមាននុយមួយកំប៉ុងមានពងទាមួយគ្រាប់ហើយម្សៅនេះបន្តិចទេ តែស្អិតហើយនឹងប័រអាប័រយើងអាំងសាច់គោហ្នឹងបងប្អូនប័រមិនក៏បានអាប័រលឿងលឿងហ្នឹងហើយនឹងទឹកអញ្ចឹងរបៀបលាយគឺអត់បាក់ទេយើងចាក់បាទកំប៉ុងហ្នឹងទាំងអស់ក៏បានដែរព្រោះអីបើសិនជាសល់បងប្អូនអាចយកមកក្លាសេទុកលេងទៀតបានក្លាសេក្នុងទូទឹកកកតែមិនបាច់ដាក់ឡៃកកទេដាក់ឡៃត្រជាក់ធម្មតាទៅបានហើយហើយពងទានេះយើងដាក់មួយគ្រាប់ទៅអូខេទៀតប័របាទ បើនេះបងប្អូនដាក់វាមកស្លាបព្រាទៅបានហើយហើយប៉ុណ្ណឹងណាបើហើយនឹងម្សៅស្អិតនេះបើសិនជាបងប្អូនទៅលេងកន្លែងស្រះអីឬក៏ប្រភពទឹកដែលវាអត់មានចរន្តទឹកហូរទេមិនបាច់ថែមម្សៅស្អិតក៏បានដែរតែវាយើងលេងនៅទន្លេវាមានចរន្តទឹកហូរអញ្ចឹងយើងដើម្បីឲ្យវាកាន់តែស្អិតយើងបន្ថែមម្សៅស្អិតនេះបន្តិចទៅម្សៅស្អិតបងប្អូនប្រើប្រភេទអីក៏បានម្សៅស្អិតដាក់វាប្រហែលចាស់ច្រើនពេក ហើយជាមួយសព្រាអីទៅបានច្រើនជ្រុលពេកហើយជាមួយសព្រាណាស្អាតស្អាតស្មានស្មានមិនបាច់ឲ្យវាក្រិតក្រំអីពេកក៏បានតមកទៀតបងប្អូនលាយវាទៅបាទយើងសម្បល់វាចូលគ្នាមកពងទាអីណាកុំអាចច្បាច់វាវាគាត់បល់វាឲ្យចូលគ្នាឲ្យសព្វសាច់សិនហើយបើសិនជាវាស្ងួតពេកអញ្ចឹងបងប្អូនត្រូវថែមទឹកឥឡូវនេះយើងថែមទឹកថែមតិចតិចបងប្អូនកុំថែមច្រើនពេក ដាក់តិចម្ដងបើសិនជាខ្វះចាំថែមក្រោយតែយើងដាក់យកគ្រប់ហ្មងជួនកាលវាមិនគ្រប់វាទៅជាលើសវាជ្រាយវល់វក់វិញបិទអត់ជាប់ផ្លែទេអញ្ចឹងយើងកោវត្តកោវត្តវាវាសើមសពនួយមកចាំយើងពូតវាបាទអញ្ចឹងនុយនេះគឺកាន់តែយើងច្បាច់កាន់តែខ្លាំងគឺវាកាន់តែស្អិតគឺវាដូចស្នូលនំអញ្ចឹងឡើងស្អិតល្មួតអញ្ចឹងចឹងបងប្អូនដាក់ទឹកច្រើនពេកវាទៅជាជ្រាយពេកអញ្ចឹងបើយើងដាក់ទឹកមកល្មមគឺវាឡើងស្អិតអញ្ចឹងបងប្អូននេះអត់អញ្ចឹងយើងបិទនឹងផ្លែទៅវាអត់ងាយអាលេះទៅណាទេគឺវាឡើងស្អិតល្មួតចូលគ្នាអញ្ចឹងតែម្ដងបាទហើយឈ្ងុយនុយត្រីឆ្ពិនអីគឺចូលចិត្តហ្មងស៊ីសាហាវហ្មងណា ហើយយើងបិទយើងបេះមកល្មមល្មមទៅបាទប៉ុនប៉ុនកូនដៃអីក៏បានអញ្ចឹងការលីនុយរបស់យើងគឺមានប៉ុណ្ណឹងបងប្អូនតែមើលស្អែកទៅដល់កន្លែងលេងខ្ញុំនឹងប្រាប់បងប្អូនពីរបៀបបិទទៀតតើយើងលេងផ្លែចកោមយើងបិទរបៀបម៉េចហើយផ្លែរនងយើងបិទរបៀបម៉េចអញ្ចឹងតាមដាននៅកន្លែងលេងអស់គ្នាគេបងប្អូនបាទនេះរបៀបបិទនុយបាទនុយខ្មៅអានោះនុយបន្ទក់លឿងបាទសម្រាប់យើងលេងផ្លែចកោមហ្នឹងនុយខ្មៅនេះបិទជាមួយនឹងផ្លែផ្ទាល់មកគឺវាតាក់ទាញ វាច្រើនចូលត្រីខ្នាតខ្នាតបាទត្រីឆ្ពិនធំធំមួយនិយាយទៅចម្រុះនុយខ្មៅបាទនេះគឺអ្នកបិទនុយបាទ ស្មាត់នារីបាទ បិទដាច់ បិទ បាយ នេះណោងមកបាទដូចពងក្រអញ្ចឹងមក ហើយដាក់តម្លាក់ចូលទឹកថ្នមថ្នមមកកុំគប់ឆ្ងាយវិញទៅគប់ឆ្ងាយវិញវាអាចបែកនុយលឿនលឿនបាក់តងហ៎លឿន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 អូយនេះមេស្រីបាទ ត្រីទី1ប្រពន្ធបាតដៃប្រហែលជា4ខាំហើយ ចូលបកគូខេខេខេចូលឯកឯកឯកបាទដង UL អឺអត់ទេ ថតតថតមករហូត វីដេអូដែរ បាទ ថតត្រីហ្នឹង រដងត្រង់ពិបាកកាត់ផាត់ហើយឥឡូវដាក់ ឥឡូវដាក់ថងមកមកថងបឹបទីច្រឡំនៅដុំថ្មហើយបាទ ធ្វើទៅត្រីសុតនេះ 9គីឡូបាទហើយយើងធ្វើម្ហូបអស់ខ្លះទេបាទចូល10គីឡូហ្នឹង ធ្វើម្ហូបត្រី3ហ្នឹង1គីឡូកន្លះបាត់ហើយ1កន្លះកន្លះគីឡូឯណាងោជួង បាទនេះលទ្ធផលផ្លែចកោមបាទដងតាន់ហើយនឹងដង UL បាទផ្លែនងមកឥឡូវនេះចាក់ត្រីចូលធុង ឲ្យថាបន្ទើសង្ស័យថាមានតំណដាក់តំណក្នុងនេះបាក់ដងស្រីលើ អរ ទឹកទីនោះ ស្ពុយអើយ ចាក់ទឹកក្នុងមួយហ្នឹង បាទ ចាក់ទឹកក្នុងមួយទៅនោះ ខ្លះសេវាហ្នឹង ចាំសែង សំសៃយ៉ាតែកន្លះថ្ងៃដោយសារអត់សូវមានមនុស្សយើងលេងបានគ្រាន់បាទនេះហើយពោស្ពិន អាពោទីគឹងសើទីតគូន